សម្កល់គំពងមាមៀញឹកនៅក្នុងការសម្អាតឆ្នេរដែលមានជាតិពុលបន្តពីមានការផ្ទុះភ្នំភ្លើងនៅតុងកាបណ្តាលឲ្យគំពុបប្រេងនៅក្នុងสมុតចិត្តស្រុកវេនថាណីឡាខេតខាឡាវប្រទេសប៉េរូនេះបយងតាមក្រសួងការបរទេសប្រទេសប៉េរូសហការឧបត្ថម្ភដ ாய் ធនีกីអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម ក្រសួងកបរទេសបាននិយាយថាឧបតវៈហេតុនេះគឺជាក្រុមហ៊ុនត្រៃអេកូឡូស៊ីដកអក្សរបំផុតដែលបានកើតឡើងនៅជុំវិញរដ្ឋធានីលីម៉ាក្នុងរយៈពេលថ្មីៗនេះក្រសួងបរិធាននៃប្រទេសពេរូបានរាយការណ៍ការពីពេលថ្មីៗនេះផងដែរថាការផ្ទុះភ្នំភ្លើងនៅតុងការបានបណ្តាលឲ្យមានរលកយក្សស៊ូណាមីដែលបានមកដល់ប្រទេសនោះធ្វើឲ្យប្រេងប្រមាណ6000បារ៉ែលត្រូវបានគំពុបនៅពេលដឹកទៅកាន់រោងចក្រចម្រាញ់ប្រេងក្នុងស្រុកដែលគ្រប់គ្រងដោយក្រុមហ៊ុនប្រេងយករបស់អេស្ប៉ាញបានធ្វើឲ្យ ឆ្នេរយ៉ាងហូចណា1.8ហិកតារងផលប៉ះពាល់អភិបាលក្រុងវេនថាណេឡាបានស្នាក់ឲរដ្ឋាភិបាលប្រកាសភាពអាស َن នៃផ្នែកបរិស្ថានភ្លាមភ្លាមនៅក្នុងតំបន់នោះក្រសួងកាប់បរទេសក៏បានជំរឿនឲ្យក្រុមហ៊ុន Repsol ទូទាត់សំណងសម្រាប់ឧបតវៈហេតុនេះព្រោះវាបណ្តាលឲ្យមានការខាត់បងយ៉ាងធំធេងសម្រាប់គ្រូសាអ្នកនេសាទរ៉បរួយគ្រូសានិងគ្រូធ្នាក់សម្រាប់រកគាជិត្រនិងសัตว์នៅក្នុងតំបន់បំរុងធម្មជាតិចំនួន2តែទោះជាយ៉ាងណាក៏ដោយក្រុមហ៊ុនបាននិយាយថា លូនមិនទទួលខុសត្រូវចំពោះគ្រូធ្នាក់ធម្មជាតិដែលมันអាចមើលឃើញទុកមុននោះទេ